នេះបានទៅគ្រូអាចបញ្ជាក់បាទខ្លុកបញ្ជាក់បាទតែគ្រូនិយាយខ្លុកបញ្ជាក់ទៅគ្រូខុសគ្នាមិនជួយបកស្រាយកន្លែងនេះតិចមកទៅគ្រូវាជាកន្លែងបាទជួសសប្ងៃមានការបញ្ចុះនៅមុនគៀថាផ្សេងផ្សេងទៅទៅណាលោកបញ្ជាក់នេះមុនគៀថាខ្ញុំនិយាយមិនផ្សេងផ្សេងទេបាទព្រោះធម្មតាប្រទេសនីមួយៗបានយើងមើលកន្លែងមើលទៅថាប្រទេសអាមេរិកគាត់ធ្វើមហាអំណាចរងថ្ងៃគាត់អត់ទេវាទៅមុនទេបាទស្រាប់ទីពីមុនខ្ញុំយល់ច្រឡំដែរខ្ញុំគិតថាច្រឡំថាមានតែយើងយល់ថាមានកន្លែងតែយើងប្រាប់យើងថាឃើញមានរបស់យើងមែនការនៅឆ្នាំការប្រកួតនៅក្នុងឆ្នាំមានយូរដែរនៅខេត្តបាត់ដំបងណាខ្ញុំមើលរូបភាពឡើងវិញខ្ញុំមើលបរិបទច្បាស់គឺមានមែនដូចជាសម័យប្រាំងដែរបាទបាទបាទសម័យបងឌួងបាទចប់លោកគ្រូតៃគ្រូស្អាតមែនតៃគ្រូខ្ញុំធ្វើឲ្យមិញចាស្នាដៃលោកគ្រូហ៎បាទអេមហាដឹងគាត់ស្អីក៏ចេះដែរបងប្អូនមិនមែនចេះតែនិយាយទេឯងក៏មិនមែនចេះឲ្យបងប្អូនចេះដែរធ្វើលក់បាទតៃគ្រូធ្វើលក់មិនស្អាតទៀតມັນជាបញ្ហាអីទេបាទៗអានេះបានតែគ្រូហើយគ្រូបញ្ជាក់បាទខ្លុកបញ្ជាក់ហ្នឹងបាទចឹងគ្រូនិយាយខ្លុកបញ្ជាក់តែគ្រូខុសគ្នាមិនជួយបកស្រាយកន្លែងនេះតិចមកតែគ្រូវាជាកសែងវាជាកសែងយន់ឬក៏ថាខ្សែយន់អញ្ចឹងណាខ្សែមួយកណាត់អីចឹងចងលើក្បាលក្ហមក្ហមវាជាកសែងក្ហមក្រាក់ក្ហមអញ្ចឹងយន់ឯងចងលើក្បាលហ្នឹងគឺជាតៃគ្រូហើយអញ្ចឹងណាអឺជានឹងជាតៃគ្រូបាទបើមិនជាយើងធ្វើអញ្ចេះអានឹងវាគ្រប់តិចគ្រប់តិចបាទគ្រប់តិចនៃគ្រប់គ្នាបាទបាទអឺលោកគ្រូមែនតើទៅភាសាយើងនេះដូចទៅនឹងយុទ្ធគុណក្រមនឹងគេប្រើនៅទីបាទបាទអញ្ចឹងការប៉ັດពីមុនខ្ញុំយល់ច្រឡំដែរខ្ញុំគិតថាច្រឡំថាមានតែយើងយល់ថាមានកន្លែងតែខ្ញុំប្រាប់យើងថាឃើញមានរបស់យើងមែនការនៅក្នុងឆ្នាំការប្រកួតនៅក្នុងឆ្នាំមានយូរដែរនៅខេត្តបាត់ដំបងណាខ្ញុំមើលរូបភាពឡើងវិញខ្ញុំមើលបរិបទច្បាស់គឺមានមែនដូចជាសម័យប្រាំងដែរបាទបាទបាទសម័យបងឌួងបាទបាទបាទដែលជាប្រកួតនៅបាត់ដំបងនោះបាទអញ្ចឹងគឺមានមែនបាទគឺមានគឺបញ្ជាក់នេះមែនអញ្ចឹងបាទអញ្ចឹងមិនខ្ញុំមើលឲ្យចូលក្នុងកម្មការនេះវាជារបស់ខ្មែរមែនបាទចូលការលោកគ្រូរៀនសូត្ររុំមកត្បាញមកហ្នឹងគឺចេះមកពីខាងណាឬក៏ច្រើនស្រាវជ្រាវខ្លួនឯងបាទរៀនធ្វើវាupdate វាបន្តិចបន្តិចតិចតងតិចបាទជំនុំដើមនេះមិនមែនអញ្ចឹងទេជំនុំផ្សេងយ៉ាងហ្នឹងណាបាទយើងព្យាយាម update ធ្វើឲ្យស្អាតតម្រូវចិត្តអ្នកទិញអ្នកអីចឹងបាទអ្នកប្រាស់ប្រាស់តិចបាទប្រាស់ចាំបានចេះក៏យកបានចេះតាមមើលទៅបាទបាទចុះសប្ដាហ៍ថ្ងៃនេះមានការបញ្ចុះនៅមុនគៀថាឲ្យផ្សេងផ្សេងទេគ្រូតើតើណាលោកបញ្ជាក់នេះមុនគៀថាខ្ញុំនិយាយមិនផ្សេងចេះទេបាទព្រោះធម្មតានេះប្រទេសនីមួយៗបានយើងមើលទៅកន្លែងមើលទៅថារដ្ឋអាមេរិកគាត់ធ្វើមហាអំណាចរាល់ថ្ងៃគាត់អត់ទេវាទៅមុនទេបាទស្រាប់តែវាទៅមុនទេអញ្ចឹងណាបាទបាទខ្ញុំអាចឡើងទៅគ្រប់ប្រច័នបានអញ្ចឹងវាទៅមុនអូមអាមក្រាមរដ្ឋអីខ្ញុំអត់ស្ដឹងដឹងទេបាទមើលខ្ញុំមើលឃើញអញ្ចឹងខ្ញុំបាទឃើញរៀបថាណាទេបាទតែប្រមាថទេប្រមាថដែរទេគ្រូតែប្រមាថទេអូប្រមាថណាតែខ្ញុំវាមិនស្អីទេអ្នកមានអ្វីជំនឿហ្មងនេះបាទគ្រូបាទខ្ញុំជឿលើអ្វីដែលឃើញភ្នែកបាទបាទជឿលើអ្វីដែលឃើញភ្នែកបាទបាទឃើញមួយបុកមួយស្មើ2បាទទីមួយស្មើ2បាទខ្ញុំមិនអាចទៅយកប្រកាសថាអ្វីមិនប៉ិតទៅបោកមហាជនបាទយន់បល័យគេថាអីហ្នឹងខ្ញុំមិនអត់ទេបាទគឺសក្តិសក្តិរបស់មនុស្សគឺមានរៀងខ្លួនបាទខ្ញុំមិនអាចថាឯងចោះមានយន់មកការពារក្តីសក្តិយើងបានហ្នឹងអញ្ចឹងអាហ្នឹងគឺខ្ញុំមិនឃើញភ្នែកខ្ញុំមិនជឿទេអញ្ចឹងអាហ្នឹងគាត់ថាជាអ្វីជំនឿដែលជឿតគេមកនឹងជារឿងរបស់ការជឿរបស់បងប្អូននេះវាមិនអីជាគាត់ថានេះគាត់ថាឧទាហរណ៍យើងធ្វើទៅវាជារបស់មួយសម្រាប់ពាក់លើក្បាលយើងសម្គាល់ហើយជាគេថាដាស់អារម្មណ៍របស់យើងឲ្យយើងមានស្មារតីរឹងមាំប្រឹងផ្លូវចិត្តតែប៉ុណ្្នឹងបាទ
បាទបាទប៉ុណ្ណឹងបាទបាទជួយពពាន់ជាមួយនឹងសប្ដងៃលោកគ្រូគាត់ថាការប្រើប្រាស់ក្លុកដូចជាតៃគ្រូសម្រាប់កលាករមួយណាបើតាមចិត្តលោកគ្រូមួយណាលោកគ្រូចង់ឲ្យប្រើប្រាស់ជាសម្រាប់ពីរហ្នឹងគឺសម្រាប់ទៅលើកលាករគាត់ឲ្យគាត់ពេញចិត្តប្រើទៅបាទខ្ញុំមិនមានថាបង្ខំគាត់ទេព្រោះគុណខ្មែរអ្នកអាចឡើងទៅពាក់ក្លុកដូចជាបានពាក់ពាក់ជាតៃគ្រូបានពាក់ស្អីបានណាឲ្យតែយើងជឿថាអ្វីដែលយើងជឿបាទទៅលើជំនឿរៀងខ្លួនណាគេយើងធ្វើតែបាទជាការស្រឡាញ់របស់ខ្លួនឯងផ្ទាល់តែហើយតែយើងប្រើប្រាស់ទៅមានក្តីសុខផ្លូវចិត្តបាទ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 អរគុណលោកគ្រូសម្រាប់ការបកស្រាយត្រួសត្រាសតែទាំងតៃគ្រូក្លុកដូចជាឲ្យបងប្អូនយុវជនខ្មែរយើងបានដឹងបានស្គាល់បាទអរគុណ